ជួបប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទសំលឹកនៅអត្តពតដ៏ស្រស់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តពតទី1ឪពុកគេឪពុកយើងលោកតាម្នាក់ត្រូវរត់ជន់តាក់ស៊ីដឹកមកទម្លាក់ចៅក្បែរមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបរិយបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីដល់ហួសចិត្តមិនដឹងថាលោកតាបាទកូនចៅនៅឯណានោះទេត្រូវបានដឹកយកមកទម្លាក់ចោលបាទហេតុអីបានជាធ្វើដាក់អ្នកមានគុណបែបនេះហើយគាត់ទៅនៅណាបើគាត់តែចាស់ជរាបាទដើរក៏មិនកើតនៅតែរទេះរុញបាទឥឡូវនេះត្រូវបានជាបរិវត្តបាទឃើញក៏ជួយអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅខាត់បន្ទាយមានជ័យលោកតាម្នាក់អាយុប្រមាណ7ទៅ80ឆ្នាំមានអាការៈជរាត្រូវបានរថយន្តដឹកត្រូវបានរថយន្តតាក់ស៊ីដឹកមកទម្លាក់ចោលនៅក្បែររបងមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបរិយកាលពីថ្ងៃទី16ខែសីហាឆ្នាំ2024នៅស្រុកមង្គលបរិយលោករស្នេយ៍តូឌីទេវអធិការនគរបាលស្រុកមង្គលបរិយបានប្រាប់ឲ្យដឹងថាមានលោកតាម្នាក់អាយុប្រមាណជា7ទៅ80ឆ្នាំត្រូវបានរថយន្តតាក់ស៊ីដឹកយកមកទម្លាក់ចោលក្បែររបងមន្ទីរពេទ្យមិត្តភាពកម្ពុជាមង្គលបរិយដែលស្ថិតនៅភូមិកោះកែវឃុំរិស្សីក្រោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យនៅពេលនេះត្រូវបានកម្មករពេទ្យនិងគ្រូពេទ្យបានយកបាយទឹកឲ្យហូបនិងចងមុងឲ្យចម្រាក់នៅទីធ្លាមន្ទីរពេទ្យរួមចាំសាច់ញាតិមកទទួលលោកបានបញ្ជាក់ថាក្រោយទទួលបានព័ត៌មានលោកតាវណ្ណៈត្រូវបានរថយន្តតាក់ស៊ីដឹកយកមកទម្លាក់ចោលនៅក្បែររបងពេទ្យកម្លាំងអធិការនគរបាលស្រុកមង្គលបរិយបានចុះទៅធ្វើការសាកសួរលោកតាបានត្រឹមតែនិយាយខ្សោយក្នុងសភាពអស់កម្លាំងព្រោះដាច់អាហារមានសភាពស្លេកស្លាំងតែលោកតាបានប្រាប់ថាគាត់រស់នៅស្រុកស្រីសន្ធរខេត្តកំពង់ចាមហើយមានប្រពន្ធនិងកូន2នាក់ស្រីម្នាក់ប្រុសម្នាក់លោករស្នេយ៍តូឌីទាវបានបញ្ជាក់ដឹងទៀតថានៅពេលដែលកម្លាំងនគរបាលបានចុះទៅសួរនាំឃើញសភាពកម្លាំងនគរបាលស្រុកមង្គលបរិយនិងកម្មករពេទ្យបានយកលោកតាងូតទឹកជម្រះកាយហើយបានយកអាហារឲ្យហូបចុកហើយកម្លាំងនគរបាលស្រុកមង្គលបរិយបានផ្សព្វផ្សាយតាមបណ្ដាញសង្គមរបស់អធិការដ្ឋាននគរបាលស្រុកមង្គលបរិយដែលភ្ជាប់នៅរូបភាពរបស់លោកតាដើម្បីស្វែងរកសាច់ញាតិកូនចៅដែលបានដឹងនិងមកទទួលយកលោកតាដែលកំពុងតែទទួលការមើលថែពីកម្មករពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបរិយឪពុកគេឪពុកយើងគាត់ខំបង្កើតកូនបានហើយចិញ្ចឹមកូនរហូតដល់ធំយើងក៏ត្រូវដឹងគុណគាត់ដែរគូតែមកទទួលគាត់យកទៅផ្ទះវិញដើម្បីមើលថែសងគុណគាត់បេះប្រិមិត្តនេះគេតាក់ទើបនឹងលោកតាម្នាក់ត្រូវបានគេយកបាទគេដឹកយកមកផ្លុងចោលនៅមន្ទីរពេទ្យបាទមិនដឹងថាម៉ាកូនចៅអីក៏ដាច់ចិត្តម្លេះបាទធ្វើបែបនេះសង្ឃឹមថានឹងមកទទួលបាទយកគាត់ទៅមើលថែវិញអគុណប្រិមិត្តសូមបញ្ជាក់នៅអត្តបទនេះហើយយើងមកតាមតាននៅអត្តបទមួយទៀតបានចាត់រឿងអ្វីសុកសុកតារារ៉េបជីទេវិតបាននិយាយថារៀងហើយក្នុងការថត MV ចាយប្រាក់ច្រើនក្នុងនាមជាតារាឯករាជ្យប្តីប្រពន្ធតារារ៉េបជីទេវិតនឹងតែប្រព្រឹត្តតែងតែចំណាយប្រាក់តខ្លួនជាច្រើនដើម្បីថត MV ហើយតែបទចម្រៀងនីមួយនីមួយសុទ្ធតែលើកតម្កើងនិងបង្ហាញពីវប្បធម៌ខ្មែរថែមទៀតផងទូយ៉ាងកាលពីកន្លងទៅនេះប្តីប្រពន្ធមួយគូនេះបានចាស់ប្រាក់ចិត200,000ដុល្លារដើម្បីដាក់សម្ពោធបទចម្រៀងរបស់តេប្រព្រឹកតែថ្មីថ្មីនេះតារារ៉េបជីទេវិតបែរជាពោលថារឿងហើយក្នុងការចាយប្រាក់សម្រាប់ថត MV មិនដឹងថាមានរឿងអ្វីខកចិត្តអ្វីនោះទេថ្មីថ្មីនេះតារារ៉េបខ្ពស់ស្រឡះលោកជីទេវិតបាននិយាយដោយមិនលាក់លៀម
នៅក្នុងការ live វីដេអូមួយនៅក្នុង IG ជាមួយអ្នកគាំទ្ររបស់លោកថារៀងហើយសម្រាប់ការថត MV ថ្លៃថ្លៃមិនបានមានប្រយោជន៍អីទេជាមួយនឹងសម្ដីរបស់លោកជាដេវីតបានធ្វើឲ្យ fan របស់លោកជាច្រើនមានការសោកស្ដាយហើយក្នុងនោះក៏មានការលើកទឹកចិត្តចំពោះលោកផងដែរប៉ុន្តែយ៉ាងណាលោកជាដេវីតមិនបានបញ្ជាក់ពីមូលហេតុច្បាស់លាស់ដែលធ្វើឲ្យលោករៀងចាក់ក្នុងការចំណាយប្រាក់ជាច្រើនសម្រាប់ថត MV ដូចមុននោះឡើយជាជាក់ថាអ្នកលេងបណ្ដាញសង្គមជាច្រើនសិតតែបានជ្រាបហើយតារាចម្រៀងជាដេវីតនិងទេពប្រឹកត្រូវបានគេចាត់ទុកថាជាតារាចម្រៀងដែលមានជីវភាពហៃសូទាំងការប្រើប្រាស់រថយន្តនិងគ្រឿងអលង្ការថ្លៃៗបន្ថែមពីនេះប្តីប្រពន្ធមួយគូនេះមិនខ្លាចក្នុងការចំណាយប្រាក់ដើម្បីផលិត MV ប្លែកៗរបស់ខ្លួននោះទេក្រន្តែសម្ពោធបទចម្រៀងទេវរាជរបស់ទេពប្រឹកគឺក៏ក្រៅពីពិភពអ្នកសិល្បៈដែលមានការចូលរួមពីសំណាក់អ្នកសិល្បៈថ្មីចាស់ជាច្រើនអ្នកតែតាមការបង្ហើបរបស់ទេពប្រឹកការផលិត MV នេះពួកគេចំណាយប្រាក់ដល់ទៅ $180,000ឯណោះដែលជាចំនួនច្រើនសន្ធឹកសន្ធាប់តែយ៉ាងណាសុកសុកជាដេវីតបែរជាប្រកាសថាឥតប្រយោជន៍ក្នុងការថត MV ចាយទុនច្រើនបែបនេះ